Bà xua đấy nè từng ngọc ní ngày nàyខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំនឹងធ្វើការបង្ហាញវីដេអូមួយទៀតដែលតកតងជាមួយនឹងការប្រើប្រាស់ពាក្យ learning ហើយជាមួយនឹងពាក្យថា study ជាទូទៅយើងតែងតែមានការ confuse ជាមួយនឹងការប្រើប្រាស់ពាក្យថា learn ហើយជាមួយនឹងពាក្យថា study បាទដូចជាយើងបានឃើញនៅលើ screen នេះហើយបាទតកតងជាមួយនឹងពាក្យថា study ហើយជាមួយនឹងពាក្យថា learn អ្នកទាំងអស់គ្នាតើពាក្យថា learn ហើយជាមួយនឹងពាក្យថា study មានន័យយ៉ាងដូចម្តេចដែរបាទពាក្យថា learn គឺសំដៅទៅលើរៀនបាទពាក្យ study ក៏សំដៅទៅលើការរៀនដែរនិយាយដូច្នេះហើយទើបយើងយកមកបង្ហាញទៅតងជាមួយថាតើការប្រើប្រាស់ learn ហើយជាមួយនឹងការប្រើប្រាស់ study ហ្នឹងគឺយើងគួរប្រើប្រាស់វានៅពេលណាហើយអត្ថន័យនៃការប្រើប្រាស់វាហ្នឹងគឺវាមានលក្ខណៈដូចម៉េចតកតងជាមួយនឹងការប្រើប្រាស់ learn ហើយជាមួយនឹងការប្រើប្រាស់ study គឺសិស្សភាគច្រើនគឺមានការច្រឡំឬក៏មានការភ័ន្តច្រឡំជាមួយនឹងការប្រើប្រាស់ពាក្យទាំងពីរនេះអញ្ចឹងតកតងជាមួយថ្ងៃដែរទើបខ្ញុំបាទយកពាក្យទាំងពីរនេះយកមកបង្ហាញដើម្បីឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់ត្រឹមត្រូវហើយយល់អំពីអត្ថន័យនៃការប្រើប្រាស់ពាក្យទាំងពីរនេះដែលមានការសរសេរខុសគ្នាការបកប្រែដូចគ្នាហើយជាមួយនឹងការប្រើប្រាស់របស់វានេះគឺមានលក្ខណៈខុសគ្នាដែរនោះដែរបាទអញ្ចឹងចំណុចដំបូងដែលខ្ញុំចង់បង្ហាញដល់អ្នកគ្នានោះគឺតកតងជាមួយពាក្យថា learn is mean to gain knowledge or understanding of something by studying or by experience បាទអញ្ចឹងមានន័យថាម៉េចតកតងជាមួយនឹងពាក្យថា learn បាទពាក្យថា learn គឺគេចង់សំដៅទៅលើការទទួលបានឬក៏ការច្នៃនៅគំនិតឬក៏ចំណេះដឹងរបស់យើងដែលយើងទទួលបានដោយមានការយល់ពីអ្វីដែលជាការរៀនរបស់យើងឬក៏បទពិសោធន៍របស់យើងផ្ទាល់អាហ្នឹងយើងនិយាយអំពី learn បាទអញ្ចឹងតកតងជាមួយនឹង learn បាទតកតងជាមួយនឹង learn គឺយើងសំដៅទៅលើអ្វីឬក៏សំដៅទៅលើអ្វីដែលយើងរៀនដោយខ្លួនឯងបាទនេះគឺខ្ញុំច្នៃបន្ថែមតកតងជាមួយនឹងអ្វីដែលយើងរៀនដោយខ្លួនឯងបាទតកតងជាមួយនឹងអ្វីដែលយើងនឹងទទួលដោយខ្លួនឯងការច្នៃប្រឌិតការរៀនការមើលឃើញនឹងភ្នែករបស់យើងឬក៏ការកលែងទៅមើលសង្គមរបស់យើងតកតងជាមួយនឹងអ្វីនៅជុំវិញយើងហ្នឹងគឺយើងរៀនដោយខ្លួនឯងយើងទទួលបានដោយខ្លួនឯងនៅចំណេះដឹងហ្នឹងអាហ្នឹងឯងគេហៅថា learn ដែលយើងនិយាយចង់ហៅថារៀនបាទឧទាហរណ៍ថាយើងឃើញគេមើលទៅគេធ្វើអញ្ចឹងទៅយើងធ្វើតាមគេអាហ្នឹងយើងនិយាយថា learn អូខេ everyone បាទអញ្ចឹងតកតងជាមួយនឹងពាក្យថា study គឺ can be a noun បាទជាមួយនឹង study គឺយើងអាចនិយាយបានគឺជានាមបាទវាអាចជានាមដែលយើងប្រើប្រាស់វានឹងគឺសម្រាប់បង្ហាញអំពីអ្វីដែលជាចំណុចគេហៅថា mental power ហ្នឹងគឺគេចង់សំដៅទៅលើប្រភេទពីខាងក្នុងមកបាទតកតងជាមួយនឹង mental power ហ្នឹងគឺតកតងជាមួយនឹងឥទ្ធិពលឬក៏យើងចង់សំដៅទៅលើប្រភេទដែលគាត់មានពីខាងក្នុងមកបាទដែលជាគំនិតឬក៏ដែលជាប្រាជ្ញារបស់គាត់ចេញពីខាងក្នុងមកក្នុងការរៀនវាណាក្នុងការរៀនអំពីវាដូចជាការយល់អំពីអ្វីមួយដែលយើងគិតថាវាគឺជាការរៀនណាបាទឬក៏ក្នុងនេះគេដាក់ថាអជាកិរិយាសព្ទគឺមានន័យថាបង្ហាញនូវសកម្មភាពដូចជាការរៀនបាទអញ្ចឹងយើងនិយាយចំអាម៉ាត់ណាយើងខ្ញុំនិយាយខ្លីអញ្ចឹង learn បាទអញ្ចឹង learn គឺគេចង់សំដៅទៅលើសកម្មភាពមួយដែលយើងរៀនដោយខ្លួនឯងបាទដោយយើងមើលទៅលើសកម្មភាពពីអ្នកដទៃហើយយើងរៀនដោយខ្លួនឯងដល់ពាក្យថា study គឺយើងរៀនអំពីអ្នកដទៃបាទអញ្ចឹងដូចជាក្នុងនេះដែរ I study English every day គឺគាត់រៀនអង់គ្លេសជារាល់ថ្ងៃដោយគាត់ស្ដាប់កាសែតគាត់អនុវត្តពីកាសែតបាទអញ្ចឹងយើងនិយាយថា I study English every day ដោយសារតែគាត់រៀនពីកាសែតណាបាទតោះយើងតទៀតDon't say I hope to study English well អានេះគឺជាការសង្ឃឹមដែលគាត់នឹងរៀនភាសាអង់គ្លេសខ្លួនឯងបានយ៉ាងល្អអញ្ចឹងមានថាគាត់អត់បានទៅរៀននៅសាលាទេអញ្ចឹងចំណុចហ្នឹងគឺគេឲ្យនិយាយថា I hope to learn English well យើងសំដៅលើសកម្មភាពនេះគេចង់បង្ហាញអំពីសកម្មភាពមួយដែលយើងមានក្តីសង្ឃឹមថាយើងនឹងអាចយល់អំពីភាសាអង់គ្លេសបាទយើងនឹងអាចយល់អំពីភាសាអង់គ្លេសឬក៏យើងអាចរៀនអំពីភាសាអង់គ្លេស
bàn dạng lõ đào dương nâng không bằng riêng ởខ្លួនឯង បាទអញ្ចឹងសរុបមករួមជាវិញខ្លីវិញណាអ្នកទាំងអស់គ្នានៅពេលយើងប្រើប្រាស់ learn គឺយើងចង់សំដៅទៅលើសកម្មភាពមួយដែលជាសកម្មភាពដែលយើងរៀនដោយខ្លួនឯងតាមរយៈមើលអំពីអ្វីមួយនៅជុំវិញយើងបាទដូចជាការគិតឬក៏ការយល់ដឹងឬក៏ការទទួលបានដោយចំណេះដឹងរបស់ខ្លួនឯងបាទតាមរយៈមើលឬក៏ទទួលបានអំពីសកម្មភាពឬក៏ទង្វើអ្នកដែលគេធ្វើនៅជុំវិញយើងហ្នឹងបាទដល់ពេល study គឺយើងចង់សំដៅទៅលើប្រភេទសកម្មភាពដែលយើងរៀនពីគេបាទការរៀនពីគេការទទួលបានពីគេឬក៏ភាពច្នៃប្រឌិតដែលយើងរៀនអំពីអ្វីមួយអាហ្នឹងគឺយើងនិយាយពីថា study បាទអញ្ចឹងទៅតងជាមួយដល់ថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេប្រសិនបើអ្នកទាំងអស់គ្នាចង់យល់ដឹងអំពីចំណុចបន្ថែមខ្ញុំនឹងធ្វើការបង្ហាញតទៀតដោយមេរៀនតទៀតខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់ rest បាទតើវាមានន័យដូចម្ដេចសូមតាមដានជាមួយខ្ញុំបាទអញ្ចឹងអរគុណណាស់អ្នកទាំងអស់គ្នាសូមតាមដានជាមួយខ្ញុំវីដេអូតេហើយសូមជួយ click subscribe ហើយជាមួយនឹង comment below ផងនៅ comment ឬក៏មេរៀនតេទៀតដែលអ្នកទាំងអស់គ្នាចង់ដឹងបាទសូមអរគុណណាស់អ្នកទាំងអស់គ្នា see you thank you